សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមានវីដេអូមកចង់ចែករំលែកដើម្បីទទួលបានចំណេះដឹងសូមធ្វើការទស្សនាទាំងអស់គ្នា